លោកគ្រូអ្នកគ្រូអ្នកគ្រូយេតិគោរពនិងសួស្តីដល់សាសានុសិស្សទាំងអស់គ្នាជាពិសេសបងប្អូនដែរកំពុងសិក្សាផ្នែកទី9សូមសាកកុំសាជាថ្មីមកកាន់កម្មវិធីស្ពីនចំណេះរបស់ស្ថានីយ៍សបផ្សាយអអរុំ EBC លោកគ្រូមានឈ្មោះរីឆាយាជាគ្រូមកវិញមុខជាភាសាខ្មែរផ្នែកទី9បងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះគឺសម្រាប់ពីរវិជ្ជាការដែលយើងនិយមពីរកំណត់របស់គណនេយមដូច្នេះកុំឲ្យខាត PW យើងទៅសិក្សាជាមួយលោកគ្រូទាំងអស់គ្នា បាទបងប្អូនទាំងអស់គ្នាដោយលោកគ្រូបានបញ្ជាក់ខាងដើមរួចបានហើយថានៅក្នុងវីដេអូនេះគឺយើងសិក្សាអំពីវិជកកំណត់របស់គុណនាមបាទទាំងអស់គ្នាក៏អាចស្វែងរកមេរៀននេះបានដែលស្ថិតនៅក្នុងទំព័រទី108ដែលស្ថិតនៅក្នុងមេរៀនទី3ដែលនិយាយអំពីការកំណត់កោដដែរ បាទនៅពេលដែលអ្នកទាំងអស់គ្នាបើកមេរៀននេះហើយគឺលោកគ្រូចង់ឲ្យអ្នកទាំងអស់គ្នាចូលរួមមកក្នុងការធ្វើលំហាត់ផងណាដោយសារតែនៅក្នុងវីដេអូនេះគឺលោកគ្រូបានឧទាហរណ៍ព ব্যাখ্যা ជាមួយនឹងលំហាត់ផ្សេងដែលមិនមែនជាលំហាត់ដែលមាននៅក្នុងសៀវភៅហើយក៏លោកគ្រូបានបញ្ជាក់ក៏បានបញ្ចូលព ব্যাখ্যা ជាមួយនឹងលំហាត់ដែលមាននៅក្នុងសៀវភៅតិចតួចផងដែរអញ្ចឹងលោកគ្រូចង់ឲ្យអ្នកទាំងអស់គ្នាធ្វើការមើលមើលឲ្យបានច្បាស់ព ব্যাখ্যা ជាមួយនឹងលំហាត់ទាំងនោះ បាទអញ្ចឹងយើងមកមើលអំពីវត្ថុបំណងនៅក្នុងមេរៀនសិនមុននឹងចូលដល់ខ្លឹមសារមេរៀនតមូលដែលវត្ថុបំណងនៅក្នុងមេរៀនរបស់យើងនៅពេលនេះគឺមានចំនួន3ដូចមុនផងដែរហើយទី1គឺសិស្សប្រាប់ពីនិយមន័យប្រភេទគុណនាមនិងដែមកំណត់របស់គុណនាមបានច្បាស់លាស់ហើយចំណែកវត្ថុបំណងទី2សិស្សបង្ហាញពីដែមកំណត់គុណនាមបានត្រឹមត្រូវបានហើយចំណែកទី3សិស្សមានសមត្ថភាពស្រឡាញ់និងយកចិត្តទុកដាក់ សក្សាភាសាខ្មែរបាទនេះគឺជាវត្ថុបំណងទាំង3ដែលលោកគ្រូនឹងរំពឹងថាអ្នកទាំងអស់គ្នានឹងទទួលបានតាមរយៈការមើលវីដេអូនេះក៏ដូចជាការចូលរួមការស្ដាប់បង្គោបលោកគ្រូអ្នកគ្រូផងដែរណាបាទអញ្ចឹងលោកគ្រូសង្ឃឹមហើយសង្ឃឹមទៀតឥឡូវយើងចូលមកមើលអំពីសំណួរនេះសិនមុនចូលដល់ខ្លឹមសារដើមដែលសំណួរនេះគឺគេសួរថាតើអវ័យតើគុណនាមបាទទាំងអស់គ្នាមានដឹងទេអវ័យតើគុណនាម អញ្ចឹងលោកគ្រូសូមបញ្ជាក់ព ਿਆ ពណ៌ជាមួយនឹងគុណនាមតិចមែនតើតគុណនាមនេះគឺយើងសិក្សាតាំងពីត្រកក្រោមក្រោមឯងត្រូវឯងបាទយើងសិក្សាតាំងពីត្រកបឋមដែរបងនិយាយឲ្យស្រួលស្ដាប់ទៅបាទអញ្ចឹងទាំងអស់គ្នាប្រកាសជិះអាចឆ្លើយបានទេត្រូវអត់បាទអញ្ចឹងលោកគ្រូនឹងជូនចំឡ ாய் ជូនអ្នកទាំងអស់គ្នាតែម្ដងបាទអញ្ចឹងចំឡ ாய் របស់យើងគឺគុណនាមគឺជាពាក្យសម្រាប់សំដាញលក្ខណៈឲ្យនាមបាទពាក្យជាគុណនាមពាក្យដែលជាគុណនាមមានដូចជាលអសខ្មៅចាស់ថ្មី អាចស្រស់បំប្រងយោឆាប់តុនត្រជាកបាទអញ្ចឹងនៅមានពាក្យផ្សេងទៀតដែលជាគុណនិយមអញ្ចឹងទាំងអស់គ្នាដឹងហើយណាពាក់ព័ន្ធជាមួយនឹងគុណនិយមរបស់យើងបាទគឺជាពាក្យសម្រាប់សម្ដែងលក្ខណៈឲ្យឲ្យនាមឧទាហរណ៍ឲ្យគេបាទធីដាខ្មៅយ៉ាងទៅណាឧបសាយ៉ាងទៅធីដាឧបសាយ៉ាងទៅបាទគឺសុទ្ធតែជាគេបាទសុទ្ធតែជា គុណនាមដែលមានពាក្យគេបាទពាក្យឧស្សាហ៍នោះគឺបញ្ជាក់លក្ខណៈឲ្យគេបាទគឺបញ្ជាក់លក្ខណៈឲ្យធីតាត្រូវអត់បាទសាលារៀនវិញបាទវិញជាអីគេបាទវិញគឺជាគុណនាមដែលបញ្ជាក់លក្ខណៈឲ្យសាលារៀនហើយត្រូវទេបាទយល់ណាស់បាទគឺពាក់ព័ន្ធជាមួយគុណនាមនេះមែនតើទៅគឺអត់មានអីប្របាក់នៅកងការយល់ទេបើស្ិនឯងដឹងអំពីនិយមន័យហើយក៏ជិបបាត់ពិសោធន៍ដែលយើងធ្លាប់បានឆ្លងកាត់វាណាបាទ ឥឡូវយើងតទៀតយើងចូលមកមើលអំពីប្រភេទរបស់គុណនាមវិញម្ដងថាតើគុណនាមមានអ្វីខ្លះបាទអញ្ចឹងលោកគ្រូបានបង្ហាញអ្នកទាំងអស់គ្នាថាគុណនាមមានពីរយ៉ាងបាទទី1គឺគុណនាមប្រកក្រដីហើយនិងគុណនាមកំណត់បាទអ្វីទៅដែលហៅថាគុណនាមប្រកក្រដីបាទអញ្ចឹងគុណនាមប្រកក្រដីមានដូចជាបាទធំតូចខ្ពស់ទាបក្រាស់ស្ដៅសក្រហមចាស់ថ្មីស្អាតល្អអាក្រក់ ត្រង់កောင်းរឡោមបាទនេះឲ្យគឺសិស្សស្ងតែជាគុណនាមប្រប្រក្រដីបាទអញ្ចឹងគុណនាមគឺមាន2បាទមានទី1គឺគុណនាមប្រក្រដីហើយចំណែកទី2គឺគុណនាមកំណត់បាទទាំងអស់គ្នាមានដឹងហើយពាក់ព័ន្ធជាមួយនឹងគុណនាមកំណត់តាអ வை តើដែលហៅថាគុណនាមកំណត់បាទមានដឹងអត់ អញ្ចឹងលោកគ្រូនឹងជួនចំឡ ாய் ជូនអ្នកទាំងអស់គ្នាតែម្ដងបាទអញ្ចឹងនៅក្នុងគុណនាមកំណត់ហ្នឹងគឺមានការបែងចែកគុណនាមផ្សេងៗទៀតបាទនៅក្នុងនោះគឺយើងឃើញថាមានការចែកជាគុណនាមគឺមាន5បាទអញ្ចឹងយើងឃើញមានឯគេបាទគឺគុណនាមចង្អល់គុណនាមកម្មសិទ្ធិគុណនាមសំណួរគុណនាមចំនួនគុណនាមច្បាស់បាទអញ្ចឹងលោកគ្រូសូមបញ្ជាក់ដោយសារតែយើងសិក្សានៅក្នុង Bài រៀននេះ គឺយើងអត់បានវែកញែកទៅលើគុណនិនទាំងពីរប្រភេទហើយក៏ដូចជាគុណនិនកំណត់ទេប៉ុន្តែគ្រាន់តែលោកគ្រូរំលឹកជូនអ្នកទាំងអស់គ្នាដើម្បីឲ្យអ្នកទាំងអស់គ្នាមានស្មារតីនៅក្នុងការចងចាំឡើងវិញបាទអញ្ចឹងនៅពេលដែលយើងរៀនហើយយើងអត់ដែរលើគេនិយាយបាទយើងអត់ដែរអនុវត្តអញ្ចឹងវាងាយបាត់បងខ្លាំងមែនទែនបាទអញ្ចឹងយើងឃើញថានៅក្នុងអីគេនៅក្នុងគេតែងកាមុននឹងលោកគ្រូអ្នកគ្រូបង្រៀនគឺគេតែងតាជូនបាទនៅ ការរំលឹកមេរៀនទៅកាន់អ្នកទាំងអស់គ្នាហីត្រូវទេបាទគឺដើម្បីឲ្យអ្នកទាំងអស់គ្នានឹងសិក្សាស្វែងយល់ឲ្យអ្នកទាំងអស់គ្នានឹងនឹកឃើញបាទនៅពេលដែលគ្រូរំលឹកហើយគឺយើងចាប់ដើមនឹកឃើញឡើងវិញបាទអញ្ចឹងយើងនិយាយអំពីកຸນណានីយមនេះប៉ុន្តែក៏យើងត្រូវដឹងអំពីកຸນណានីយមផងដែរយើងត្រូវដឹងអំពីនិយមន័យរបស់កຸນណានីយមហ្នឹងហើយយើងត្រូវដឹងអំពីប្រភេទរបស់កຸນណានីយមទៀតតើកຸນណានីយមមានប៉ុន្មានប្រភេទបាទហើយនៅក្នុងគឺមានបែកជាអីខ្លះបាទចេះស្ដាយនៅក្នុងកຸນណានីយមកំណត់នេះបើសិនជា បងប្អូនអាចធ្លាប់បានសិក្សានោះទេគឺអ្នកទាំងអស់គ្នាមិនដឹងទេថាគុណខ្ញុំកំណត់នោះគឺមានការបែងចែកទៀតណាបាទគឺបែងចែកទៅជាគុណនាមចង្អល់បាទអ வை ទៅដែរហៅថាគុណនាមចង្អល់បាទគុណនាមចង្អល់គឺជាបាទគុណនាមសម្រាប់ឯគេបង្ហាញពីទីចិត្តបាទឬក៏ទីឆ្ងាយបាទដូចជាមានពាក្យឯគេបាទមានពាក្យនេះបាទពាក្យនេះគឺសំដែងគឺបង្ហាញទៅលើគុណនាមទីទីចិត្តហើយគេបាទចំណែកពាក្យឆ្ងាយគឺសំទោសពាក្យនោះគឺសំដែងទៅលើគេ បាទគឺសម្ដែងទៅលើពាក្យគេពាក្យឆ្ងាយទៅគាត់បាទតទៀតគឺគុណនាមកម្មសិទ្ធិបាទអ வை ទៅជាគុណនាមកម្មសិទ្ធិបាទជាហើយបន្ទំទៀតគឺគុណនាមសំណួរអ வை ទៅគេហៅថាគុណនាមសំណួរបាទទាំងអស់នេះគឺអ្នកទាំងអស់គ្នាត្រូវតែដឹងបាទមែនតើទៅគុណនាមសំណួរគឺគេប្រាសម្រាប់សម្រាប់សួរបាទតទៀតគឺគុណនាមចំនួនបាទចំនួនរៀបចំនួនរាប់មានដូចចាំទេបាទតទៀតគឺគុណនាមមិនច្បាស់បាទគុណនាមមិនច្បាស់មានន័យតែមិនបាទបើយើងនិយាយពាក្យថាមិនច្បាស់មានន័យថាយើង អត់បកកាត់ទេត្រូវហើយបាទអញ្ចឹងក៏មានប្រភេទជាកូននាមដែរអញ្ចឹងនេះគឺជាប្រភេទព ਿਆ ប៉ុនជាមួយនឹងកូននាមហើយទាំងអស់គ្នាហ្នឹងគឺទៅសិក្សាស្វែងរកព ਿਆ ប៉ុនជាមួយនឹងកន្លឹះផ្សេងផ្សេងដែលព ਿਆ ប៉ុនជាមួយនឹងកូននាមទាំងអស់ហ្នឹងទៅណាបាទទាំងអស់គ្នាកាន់តែកាន់តែស្វែងយល់បន្ថែមព ਿਆ ប៉ុនជាមួយនឹងកូននាមហ្នឹងហើយឥឡូវយើងចូលមកដល់កំណត់របស់កូននាមដែលជាក្រឹមសាមេរៀនរបស់យើងត្រូវមូលវិញបាទអញ្ចឹងសំណួរនេះគឺសួរថាតើកូននាមមាន កំណត់មកពីនេះបាទទាំងអស់គ្នាមេដឹងអត់តើគុណនាមមានកំណត់បောက်ពីឲ្យខ្លះបាទទាំងអស់គ្នាប្រកបជាដឹងហ្នឹងទេបាទអញ្ចឹងទាំងអស់គ្នាអាចបើកសិល ph ៅឲ្យទៀងផ្ទាត់ចំឡើយជាមួយលោកគ្រូតើបាទអញ្ចឹងចំឡើយរបស់យើងហ្នឹងគឺគុណនាមគឺមានកំណត់មកពីនាមផងគុណនាមផងបាទកិរិយាសព្ទផងបាទអញ្ចឹងលោកគ្រូសុំបញ្ជាក់ម្ដងទៀតថាកំណត់របស់គុណនាមហ្នឹងគឺវាការឡាងដសាននាមផងបាទគុណនាមផងហើយនឹង ក <mí> ិរិយាកិរ like ិយាផងអញ្ច like ឹងវាក <mimitasy> <mimitasy> <fronts mimitasy> <mimitasy> so no no ាត់ឡើងដោយសារគេវាកាត់ឡើងដោយសារនាមហើយនឹងវាកាត់ឡើងដោយសារគុណនាមខ្លួនឯងនិងវាកាត់ឡើងដោយសារគេកិរិយាបាទឥឡូវយើងទៅមើលតទៀតហើយនៅឲ្យបានជាយើងនិយាយបែបនេះបាទអញ្ចឹងយើងឃើញថាកំណត់របស់គុណនាមបាទប្រាជាគុណនាមគឺទាំងអស់នេះគឺអ្នកទាំងអស់គ្នាប្រកបជាធ្លាប់បានសិក្សានេះបាទគឺយើងឃើញមានពីអីគេបាទគឺអ សុបត្របបាទគឺទៅជាគុណនាមទៅឲ្យគេបាទឈើសុបត្របបាទឲ្យចំណែកនាមដំណើរទៅជាគុណនាមឬដឹងដំណើរឲ្យចំណែកនាមខ្មាំងទៅជាគុណនាមគឺចិត្តចិត្តខ្មាំងបាទបាទអញ្ចឹងយើងឃើញថាយ៉ាងម៉េចបាទយើងឃើញថាពាក្យនេះពាក្យដែលជាគុណនាមហ្នឹងគឺវាកាឡើងដូចស្អីគេបាទគឺវាកាឡើងដូចសារតែនាមអត់អត់បាទនាមឯគេសុបត្របបាទទៅជាឯគេទៅជាឈើឈើសុបត្របបាទអញ្ចឹងយើងឃើញទេ ដែលនេះគឺសុបសង្តែជាជាគុណនាមបាទឈ្មោះសុបត្រប់នោះគឺវាបញ្ជាក់លក្ខណៈឲ្យឲ្យនាមបាទតទៀតគឺរឿងដំណាបាទរឿងដំណាក៏វាបញ្ជាក់លក្ខណៈឲ្យឲ្យដំណាលដែរតនេះបាទនេះហើយគឺជាដែមកំណត់របស់គុណនាមដែរកាត់ឡើងដូចសាសដូចសាននាមបាទឥឡូវយើងទៅមើលតទៀតបាទយើងចូលមើលអំពីគុណនាមកាត់ឡើងដូចសាសគុណនាមបាទប្រားជាគុណនាមហ្នឹងណាបាទយើងឃើញថាពាក្យអីគេបាទពាក្យស្ទក់បាទហើយ គណនាមគឺសំទួតឃើញទេបាទពាក្យគណនាមចាស់គណនាមទៅជាកញ្ចាស់បាទហើយចំណាយគណនាមខ្ជិលទៅជាគណនាមគ្នាឯងដដែលគឺកំកំជិលបាទហើយចំណាយគណនាមចោតទៅជាគណនាមកំកំចោតបាទកញ្ចោតណាបាទអញ្ចឹងយើងដឹងហើយពពាន់ជាមួយនឹងបាទកំណត់របស់គណនាមគឺមាន2ហើយបើតាមរយៈយើងសិក្សាបាញ់មិញគឺទី1គណនាមគឺវិការឡើងរបស់នាមបាទទី2គឺវិការឡើងរបស់គណនាមខ្លួនវាផ្ទាល់ បាទឥឡូវយើងទៅមើលចុងក្រោយមួយទៀតតើវាកាត់ឡើងដោយសារអីបាទគឺវាកាត់ឡើងដោយសារកិរិយាស័ព្ទកិរិយាស័ព្ទដែលប្រាជាជាគុណនាមបាទឧទាហរណ៍ដូចជាពីអីគេបាទសំកាក់បាទគឺធ្នាក់ពាក្យជាគុណសំទោសធ្នាក់ពាក្យជាកិរិយាស័ព្ទបាទវាផ្ល াই ទៅជាគុណនាមគឺស័កសំកាក់បាទតទៀតពោតបាទទៅជាកំមនុស្សកំពោតបាទអាចចំណាយចំណាយពាក្យលម្អបាទទៅជាគុណនាមបាត់បាត់លម្អអាចចំណាយកំ plain ទៅជារឿងកំរឿងកំ plain បាទទាន់នេះកន្លែងនេះ បាទអញ្ចឹងនេះហៅគឺគុណនាមដែលវាកាត់ឡើងដោយសារកិរិយាសព្ទបាទដូចជាពាក្យសំកាក់អញ្ចឹងបាទវាជាកិរិយាសព្ទទេប៉ុន្តែអឺវាខ្លៃទៅជាគុណនាមគឺអីគេស័កសំសំកាក់តោះនេះកន្លែងនេះបាទអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាតន់ហើយយល់ហើយឥឡូវយើងជួបមកដល់សំណួរមខាត់របស់យើងវិញម្ដងណាដែលសំណួររបស់យើងនៅពេលនេះគឺគេសួរថាតើគុណនាមមានកំណត់មកពីណានេះ បាទមានដឹងអត់ទាំងអស់គ្នាឥឡូវមកមើលអំពីចំឡាយរបស់យើងចំឡាយរបស់យើងនៅពេលនេះគឺមានចំនួន4ចំឡាយកវាកាត់ឡើងដោយសាននាមនិងគុណនាមបាទចំឡាយខនាមនិងកិរិយាស័ព្ទហើយចំឡាយកនាមគុណនាមនិងគុណកិរិយាបាទហើយចំឡាយខនាមគុណនាមនិងកិរិយាស័ព្ទបាទទាំងអស់គ្នាមានដឹងអត់បាទថាតាចំឡាយមួយនេះជាចំឡាយដ៏ត្រឹមត្រូវបាទអញ្ចឹងសាកជួបរំនៅក្នុងការគិត maplet ថាតាទាំងអស់គ្នាជ្រើសរើសចំឡាយមួយនេះ បាទតាមរយៈសំណួររបស់យើងគឺគេសួរថាតើកុននានមកើតឡើងបាទពីនេះមានដឹងអត់បាទលោកគ្រូជាយថាទាំងអស់គ្នាហ្នឹងក៏ជាអាចឆ្លើយបានដែរថឲ្យពេលនេះគឺកំពុងតែជ្រើសរើសចម្លើយខ្លួនឯងបានហើយណោះបាទឥឡូវលោកគ្រូនឹងជួនចម្លើយតែម្ដងបាទចម្លើយរបស់យើងគឺចម្លើយខើគឺជាចម្លើយដែលត្រឹមត្រូវបាទប៉ូលគឺមានន័យថាកុននានមគឺវាមានកំណត់មកពីអីគេ បាទគឺវាមានកំណត់មកពីនាមផងវាកាត់វាមានកំណត់មកពីគុណនាមផងហើយនឹងវាមានកំណត់មកពីកិរិយាស័ព្ទផងបាទនេះហើយគឺជាកំណត់របស់គុណគុណនាមបាទឥឡូវយើងទៅមើលតទៀតពាក់ព័ន្ធជាមួយនឹងការបកស្រាយបាទអញ្ចឹងការបកស្រាយគឺដដាលទេដោយប្រភេទរបស់លោកគ្រូនិយាយបាញ់បាញ់ឥឡូវយើងមើលឧទាហរណ៍វិញបាទឧទាហរណ៍ដូចជាពាក្យអីគេបាទជាពាក្យបាបអញ្ចឹងបាទមិនមែនបាបបាបគឺស័ព្ទជានាមទេប៉ុន្តែដល់ពេលវាខ្លាយទៅ ជាគុណនាមគឺអីគេគឺចាត់បាទគុណនាមខ្លាយទៅជាគុណនាមខ្លួនឯងដដាគឺមានអីគេបាទស្គួតទៅជាចង់ចាំគួតបាទហើយចំណែកកិរិយាសព្ទទៅជាគុណនាមគឺមានពាក្យអីគេបាទគឺមានកិរិយាសព្ទគឺពាក្យបាក់ដល់ពេលទៅជាគុណនាមកំកំបាទបាទនេះហើយគឺជាបាទប្រភពកំណត់របស់គុណគុណនាមបាទអញ្ចឹងនៅពេលដែលយើងដឹងទៅប៉ុណ្ណឹងទៅគឺយើងអាចសិក្សាបានណាយើងយល់បានពាក់ពាន់ជាមួយនឹងកំណត់របស់គុណនាមហើយថាវិការឡើងមកអញ្ចឹង បាទវាកាត់មកពីនាមបាទកាត់មកពីកូននាមខ្លួនវាវាកាត់មកពីកិរិយាសព្ទនឹងហាប់បាទនេះហើយគឺជាគុណជាគុណនាមបាទហើយយើងដឹងទៀតគុណនាមជាគេបាទគុណនាមមានចក្ខុលក្ខណៈឲ្យឲ្យនាមបាទដឹងប្រឹងតើគឺយើងអាចយកអំពីគុណនាមបានហាប់ណាបាទតទៀតយើងមកមើលអំពីសំណួរវក hat ទី2របស់យើងអញ្ចឹងសំណួរវក hat ទី2របស់យើងគឺគេឲ្យពាក្យណាបាទគឺមានកន្សោមពាក្យរបស់យើងគឺមាននេះគេបាទចិត្តខ្មាំងបាទទ្របប្របបាទរឿងដំណាល ជាកຸນនាមតាវាកើតឡើងដូចបេចបាទអញ្ចឹងទាំងអស់គ្នាក៏មានចំឡ ாய் 4នៅក្នុងការជ្រើសរើសផងដែរដែលចំឡ ாய் កនាមនិងកຸນនាមហើយចំឡ ாய் ខនាមនិងកិរិយាស័ព្ទហើយចំឡ ாய் គនាមកຸນនាមនិងកុនកិរិយាហើយចំឡ ாய் ខនាមកຸນនាមនិងកិរិយាស័ព្ទបាទអញ្ចឹងទាំងអស់គ្នា មានពេលនៅក្នុងការគិតមួយផ្លែទាំងអស់គ្នាជ្រើសរើសចំឡួយមួយនេះហើយទាំងអស់គ្នាយល់ថាចំឡួយនេះគឺជាចំឡួយដែលត្រឹមត្រូវបាទអញ្ចឹងលោកគ្រូសូមបញ្ជាក់សំណួររបស់យើងម្ដងទៀតក្រែងលោអ្នកទាំងអស់គ្នាស្ដាប់ពុំតនបានណាបាទសំណួររបស់យើងគឺគេសួរយើងមែនតើទៅគឺគេដាក់ពីឲ្យយើងហើយគេឲ្យយើងនិយាយថាតើ بية កាលឡងវាជាជាវាមានប្រព័ន្ធមកពីនេះវាត្រូវនឹងសំណួរណែខាងក្រៅហ្នឹងបាទដែលពាក្យរបស់យើងគឺចិត្តខ្មាំងបាទទ្របប្រព័ន្ធរឿងដំណារជាកូននានតាមវាកាត់ឡើងដោយមកដាច់បាទអញ្ចឹងទាំងអស់គ្នាអាចឆ្លើយបានអត់មើលតើបាទលោកគ្រូជាជាថាទាំងអស់គ្នាប្រកាសជាអាចឆ្លើយបានឬត្រូវអត់បាទអញ្ចឹងលោកគ្រូនឹងជូនចម្លើយតែម្ដងហើយយើងទៅពត់គ្នាទៅណាបាទអញ្ចឹងចម្លើយរបស់យើងគឺចម្លើយកកជាចម្លើយដែលត្រឹមត្រូវបាទអញ្ចឹងមានន័យថាអឺ ចិត្តខ្មាំងបាទទ្របប្របរឿងដំណើរនឹងគឺវាកាលឡើងដសះនាមបាទវាកាលឡើងដសះគុណគុណនាមបាទមែនទៅទៅគឺចំនួនកគឺជាចំនួនដ៏ត្រង់ត្រូវហើយចំនួនចំនួនខកកនឹងខគឺប្រហែលជាចំនួនដ៏ត្រឹមត្រឹមទេបាទដើម្បីឲ្យអ្នកទាំងអស់គ្នាយល់កាន់តែស៊ីចង្វាក់លោកគ្រូនឹងបង្ហាញបក្ខព័ន្ធជាមួយនឹងផុសតាងផងដែរបាទអញ្ចឹងយើងឃើញថាគុណនាមមានកំណត់មកពីនាមគឺបង្ហាញលក្ខណៈឬសភាពឧទាហរណ៍បាទនាមខ្មាំង គុននានៀមចិត្តខ្មាំងបាទរបបបាទគឺទៅជាគុននានៀមទ្របទ្របរបបបាទហើយចំណាយដំណាលជានាមគឺក្លាយទៅជាគុននានៀមគឺរឿងរឿងដំណាលបាទតោះនេះក្លាយនេះបាទអញ្ចឹងឃើញថាក្លាយនេះគឺបង្រាញពីលក្ខណៈឬសភាពអត់បាទគឺបានបង្រាញពីលក្ខណៈឬក៏ឬក៏សភាពណាបាទអញ្ចឹងយល់ណាស់ក្លាយនេះបាទឥឡូវយើងតតទៀតចូលដល់សំណួរយើងតទៀតគឺပြាកកម្ចិលបាទកម្ចោតបាទកំពោងជាគុននានៀមតើវាកើតឡើងដោយរបៀប បាទអញ្ចឹងទាំងអស់គ្នាក៏មានចំនួន4ដូចមុននៅក្នុងការជ្រើសរើសផងដែរដែលចំឡ ாய் កនាមនិងកិរិយានាមអាចចំឡ ாய் ចំឡ ாய் ខកិរិយានាមនិងកិរិយានាមបាទសំដោះគឺកិរិយានាមអាចចំឡ ாய் ចំឡ ாய் កនាមកិរិយានាមនិងកិរិយាកិរិយាអាចចំឡ ாய் ចំឡ ாய் ខនាមកិរិយានាមនិងកិរិយាសំដោះនឹងកិរិយាស័ព្ទ បាទសុំទោសណាបាទឥឡូវទាំងអស់គ្នាដឹងទៅថាចំណាយមួយនេះជាចំណាយត្រឹមត្រូវបាទអញ្ចឹងលោកគ្រូសូមបញ្ជាក់អំពីសំណួររបស់យើងម្ដងទៀតណាបាទសំណួររបស់យើងគឺគេឲ្យពាក្យបាទមានពាក្យកំចិលកំចោតបាទកំប៉ោងបាទជាគុណនាមតើវាកើតឡើងដោយដេចបាទអញ្ចឹងទាំងអស់គ្នាមានពេលនៅក្នុងការគិតមួយផែនឲ្យទាំងអស់គ្នាយល់ថាចំណាយមួយនេះជាចំណាយដ៏ត្រឹមត្រូវបាទសាកចូលរួមនៅក្នុងការគិតមួយផែនទៅនោះអ្នកទាំងអស់គ្នាប្រកាសជាអាចជម្រើសចំណាយបានហើយណាបាទ បាទអញ្ចឹងទាំងអស់គ្នាជម្រើសបានហើយឬនៅបាទជឿថាជម្រើសបានហើយណាបាទអរគុណច្រើនសម្រាប់ការចូលរួមរបស់អ្នកទាំងអស់គ្នាឥឡូវយើងទៅមើលអំពីចំណាយទាំងម្ដងបាទអញ្ចឹងចំណាយរបស់យើងនឹងគឺចំណាយខកគឺជាចំណាយដ៏ត្រឹមត្រូវពុលគឺមានន័យថាពាក្យកម្ចិលកម្ចោតកម្ប៉ោងនឹងគឺជាគុណនាមវិការឡាងដសាគុណនាមនិងគុណនិងគុណនាមបាទពុលគឺចំណាយខគឺជាចំណាយដ៏ត្រឹមត្រូវហើយចំណាយចំណាយក កកខគឺប្រហែលជាចំនួនត្រឹម3ទេបាទឥឡូវយើងទៅមើលពីអំណះអំណាងតទៀតគឺកន្លែងនេះគឺគេបានបង្ហាញឲ្យគឺគុណនាមគឺមានកំណើតមកពីគុណនាមគឺបង្ហាញលក្ខណៈប្រកបចម្អន់ឧទាហរណ៍គុណនាមបាទគុណនាមពាក្យមានពាក្យអីគេបាទគឺមានពាក្យខ្ជិលបាទទៅជាគុណនាមកំកំជិលបាទឲ្យចំណាយគុណនាមចោតគឺទៅជាគុណនាមគឺបាទកកចោតបាទឲ្យចំណាយពាក្យបោ ទៅជាគុណនាមកំបោបាទតោះនេះកន្លែងនេះអញ្ចឹងនៅក្នុងសព្ទពុំគឺលោកគ្រូឃើញបាទឃើញពាក្យចោលនោះគឺគេសេះដាក់តណាបាទមែនតើទៅគឺសេះដាក់តទេបាទអញ្ចឹងទាំងអស់គ្នាបាទសិនជិឃើញហើយអាចកាយទីផងនៅក្នុងសព្ទពុំណាបាទអញ្ចឹងលោកគ្រូសូមបញ្ជាក់ម្ដងទៀតពាក់ព័ន្ធជាមួយនឹងគុណនាមដែលកើតឡើងដោយសារគុណនាមនោះគឺមានកំណត់ប្រភេទគុណនោះគឺវាបង្ហាញពីលក្ខណៈប្រគោះបាទនឹងចំអំ បាទទាំងអស់គ្នាដងអត់ក្លែងនេះមានន័យថាយ៉ាងម៉េចបាទមានន័យថាម៉េចក្លែងនេះបាទយើងឃើញដូចពាកខ្ជិលចឹងកំជិលឃើញពាកហ្នឹងគឺយ៉ាងម៉េចដែរគឺសម្ដៅទៅលើការចំអន់ឲ្យត្រូវអត់តោះនេះក្លែងនេះបាទឥឡូវតទៀតយើងចូលមកមើលស្នូបន្ទាប់ដែលស្នូនេះគឺគេឲ្យពាកដូចយើងដូចមុនដែរបាទស័កសម្ការបាទបោតល្មើល្បាយស៊ីសជាពាកគុណនាមតើវាកាលឡើងដូចម្ដេច បាទអញ្ចឹងទាំងអស់គ្នាក៏មានចំឡ ாய் 4នៅក្នុងការជិះដូចមុនផងដែរដែលចំឡ ாய் កបាទនាមនិងកុលនាមអាចចំណាយចំឡ ாய் ខកុលនាមនិងកុលនាមអាចចំណាយចំឡ ாய் កកិរិយាស័ព្ទនិងកុលនាមអាចចំណាយចំឡ ாய் ខនាមកុលនាមនិងកិរិយាស័ព្ទបាទអញ្ចឹងទាំងអស់គ្នាក៏មានពេលនៅក្នុងការគិតមួយផ្លែតផងដែរថាតើចំឡ ாய் មួយណាជាចំឡ ாய் ដែលត្រឹមត្រូវបាទអញ្ចឹងលោកគ្រូជាចាត់ថាទាំងអស់គ្នាប្រកាសជាអានឆ្លើយបានណាបាទតាមរយៈការដែលអ្នកទាំងអស់គ្នានឹង តាមដានយកចិត្តទុកដាក់ទៅលើវីដេអូនេះហើយក៏ដូចជាតាមរយៈដែលអ្នកទាំងអស់គ្នាឆ្ល lots បានសិក្សាហើយបានមើលនិយមន័យពាក់ព័ន្ធជាមួយនឹងគុណនាមដែលមាននៅក្នុងសិព្ភពំដែរបាទអញ្ចឹងតបបីយើងរៀនតាមរយៈអ way ក្តៅប៉ុន្តែលោកគ្រូនៅតែចង់ឲ្យអ្នកទាំងអស់គ្នាគឺអានសិព្ភព័មានច្បាស់ៗហើយបាទគឺមានសម្ភារៈសិក្សាឲ្យបានគ្រប់គ្រាន់បានមានដូចជាបេកខ្មៅដៃសិព្ភសរសេរអីសិព្ភពំអីបាទពាក់ព័ន្ធជាមួយនឹងអឯកសារមេរៀនរបស់យើង ពលគឺអ្នកទាំងអស់គ្នាគឺត្រូវតែមានណាបាទដើម្បីជួយសម្រួលក្នុងការសិក្សារបស់អ្នកទាំងអស់គ្នាបាទអញ្ចឹងយើងត្រូវតែមើលអំពីសំណួរចម្លើយរបស់យើងវិញបាទជ្រើសរើសបានហើយឬនៅបាទជ្រើសរើសបានហើយត្រូវអត់បាទអញ្ចឹងលោកគ្រូជូនចម្លើយតែម្ដងគឺចម្លើយរបស់យើងគឺចម្លើយកគឺជាចម្លើយរបស់ត្រាំត្រៅពលគឺមានន័យថាចម្លើយកខនិងខគឺប្រហែលជាចម្លើយរបស់ត្រាំត្រៅនោះទេបាទពាក្យដែរ បាទយើងបានមកខាងខាងលើដូចជាមានពាក្យថាស័កសម្កាក់បាត់ល្មើសលបាយស៊ីសងបាទគឺវាកាត់ឡើងដោយកិរិយានិងបាទកិរិយាស័ព្ទនិងគុណនាមបាទដែលប្រើជាគេដែលប្រើជាគុណជាគុណនាមងាក់គុណសុំជាក់ខ្លိုင်းនេះណាឃើញលោអ្នកទាំងអស់គ្នាអត់ច្បាស់បាទឥឡូវយើងមកមើលតទៀតបាទគុណនាមមានកំណត់មកពីកិរិយាស័ព្ទសម្គាល់ពាក្យត្រកួតឬសភាពលក្ខណៈឧទាហរណ៍ឲ្យគេបាទកិរិយាស័ព្ទបាទហើយមានពាក្យសម្កាក់ ទៅទៅជាគុណនាមអីគេស័កសម្កាក់បានហើយចំណែកកិរិយាស័ព្ទល្មើសទៅជាគុណនាមអីគេទៅជាបတ်ល្មើសហើយចំណែកបាទកិរិយាស័ព្ទស៊ីសងទៅជាគុណនាមអីគេល្បាយល្បាយស៊ីសងបាទអញ្ចឹងកន្លែងនេះគឺត្រូវតែច្បាស់ឬអត់ពាក់ព័ន្ធជាមួយនឹងការប្រាស្រ័យរបស់គុណគុណនាមផងដែរអញ្ចឹងលោកគ្រូសូមបញ្ជាក់ម្ដងទៀតជូនអ្នកទាំងអស់គ្នាថាអ្វីទៅដែលហៅថាគុណនាមបាទពលគឺគុណនាមគឺជាពាក្យសម្រាប់សម្គាល់លក្ខណៈឲ្យ ឲ្យនាមបាទហើយគុណនាមគឺមានបែងចែកជា2ទៅហត់បាទមានគុណនាមប្រកដីនិងគុណនាមកម្មកំណត់បាទពាក់ព័ន្ធជាមួយនឹងគុណនាមកម្មកំណត់គឺមានការបែងចែកជា5ទៀតបាទអាចមើលឡើងវិញបានហើយពាក់ព័ន្ធជាមួយនឹងបាទកម្មកំណត់របស់គុណនាមគឺវាកាត់ឡើងដោយសារនាមកាត់ឡើងដោយសារគុណនាមនិងកិរិយាស័ព្ទ ទ وان េក្លៃនេះបាទបងប្អូនទាំងអស់គ្នាមេរៀនរបស់យើងនៅពេលនេះក៏ជាម្ដងទីមិនចប់ផងដែរប៉ុន្តែមុនចប់នោះលោកគ្រូក៏មានការសង្ខេបមេរៀនផងដែរហើយអ្នកទាំងអស់គ្នាទៅមើលការសង្ខេបមេរៀនសិនមុនចប់វីដេអូនេះ បាទបងប្អូនទាំងអស់គ្នាយើងឃើញថាមេរៀនរបស់យើងនៅពេលនេះក៏ជាបដាតែមិនចប់ផងដែរប៉ុន្តែមុននឹងចប់លោកគ្រូក៏មិនភ្លេចអរគុណអ្នកទាំងអស់គ្នាដែលបានចកចិត្តទុកដាក់តាមដានវីដេអូនេះតាំងពីដើមរហូតដល់ចុងជួបប៉ុណ្ណឹងអ្នកទាំងអស់គ្នានៅសុខភាពល្អរញ៉ាងឆ្លៀវវ័យរៀនកាន់តែពូកែសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយ